សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនិដាយខ្មែរលោកយ៉នអត្តបទព្រមានថ្មីមេត្រីហើយដែលមានចំណងជើងថាលោករិយាទម្រាយរូបសម្រស់ខ្លួនកាលពីមុនពេលមិនទាន់កែគុណពិតជាប្លែកខ្លាំងមើលមិនបាទប្រាប់ស្មានតែមនុស្សពីរនាក់ផ្សេងគ្នា ពតណាដាលណានណាបានមិនស្គាល់ពីអ្នកនាងលោកប្រិយាដែលជាអ្នកលោកអនឡាញល្បីឈ្មោះមានការគ្រប់គ្រងជាខ្លាំងពីមហាជនជាច្រើនព្រមទាំងមានទ្រព្យសម្បត្តិស្នុកស្ដំផងដែរនោះយ៉ាងណាមិញបន្តបីបើពេលនេះអ្នកនាងលោកប្រិយាមានកូនមួយរួចក៏ពិតមែនតែបងងាកទៅមើលរូបសម្ផស្សនាងវិញឃើញថាពិតជាស្រស់សភាខ្លាំងតែម្ដងជាស្ដាយផងដែរនោះនាងក៏តែងតែបង្ហាញសកម្មភាពប្រចាំថ្ងៃ ជាមួយការស្លៀកពាក់ឆើតឆាយបដោស្តាយគ្រប់ម៉ូដបូករួមនឹងគ្រឿងអលង្ការពេជ្រពាក់ច្រែកខ្លួនទៀតផងម្យ៉ាងទៀតនៅពេលថ្មីៗកន្លងទៅនេះអ្នកមេម៉ាយរូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងចង់ស្រឡាញ់កាំងដោយសារតែអ្នកលោកលេអនឡាញល្បីឈ្មោះរូបនេះបានបង្ហោះវីដេអូទំលីមុខមាត់ខ្លួនឯងកាលពីពេលមិនទាន់បានកែកុនក៏ដូចជាប្រើប្រាស់ផលិតផលថែរក្សាសម្រស់ផងដែរដោយឡែកទៀតសតបងងារមកមើលពីសម្រស់កាលពីមុន របស់អ្នកនាងវិញគឺថាផ្ទៃមុខរបស់អ្នកនាងមានសភាពពោពេញទៅដោយជាំខ្មៅស្អាតថែមទាំងច្រមុះមិនស្រួចដូចសពថ្ងៃនេះឡើយមិនតែបើសំទោសបើមិនប្រាំផ្សឹងតែមិនស្គាល់ទៅហើយប្រៀបដូចជាមនុស្សពីរអ្នកផ្សេងគ្នាសម្រាប់អត្តបទមីនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា